On pro snapchat out sukon kanya, good day man luo bok man la hai, nung pro tam a day, some rako nung chong kung mok on pro ru kos ray. Bong pon pro got your ban trim, pep one chimuin nung net nung out sukon kanya. Ban tơ some rat no munti pet, calpium long night team of paper bay, kai compare chanam pipon ma pay bun. Young nam ming, ka chur yo ka some rat by tom a jeet, rub by bitches sang. អ្នកនាងមិនទាន់បញ្ជាក់នៅឡើយចំពោះកូនភេទប្រុសឬក៏ស្រីអ្នកនាងក៏មិនដែលប្រាប់ហ្វេនហ្វេនដែរដោយអ្នកនាងហាក់បីដូចជាទុកឲ្យឆ្ងល់រហូតមកទល់នឹងពេលបច្ចុប្បន្ននេះយើងងាកមកមើលហ្វេនហ្វេនអ្នកគ្រប់គ្រងកំពុងតែរងចាំមើលយ៉ាងយកចិត្តទុកដាក់ចំពោះកម្ពុជាតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពនិងក៏ជាគ្រូបង្វឹកដ៏មានអត្តពលម្នាក់នេះថា អាចនឹងទទួលបានកូនប្រុសឬក៏ស្រីនៅក្នុងពេលដ៏ខ្លីខាងមុខស្របនៅពេលបច្ចុប្បន្ននេះគេឃើញកូនប្រុសច្បងរបស់អ្នកនាងអុកសុគន្ធកញ្ញាគឺក្មួយប្រុសឆូលីគឺបានរញអ្នកម្ដាយប្រកបដោយក្តីស្រឡាញ់និងការនឹករលឹកហើយមិនត្រឹមតែប៉ុណ្ណោះដោយមិនទៅណែឆ្ងាយចោលម្ដាយទេព្រោះថាចង់ឃើញមុខប្អូនជាទីស្រឡាញ់ផងនោះពាក់ព័ន្ធជាមួយនឹងរឿងនេះដល់ថ្នាក់ធ្វើឲ្យអ្នកនាងអុកសុគន្ធកញ្ញា ក៏បានបង្ហោះសារនៅលើបណ្ដាញសង្គមដ៏គួរឲ្យចាប់អារម្មណ៍បែបនេះតែម្ដងថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលមួយរយៈចុងក្រោយនេះអ្នកនាងអុកសុគន្ធកញ្ញាស្ងាត់ស្ងាត់ពោពោះប៉ុណ្ណាណីជាពិសេសក៏ត្រៀមផ្ដល់កំណត់ឲ្យកូនទី 2 នៅក្នុងការឃើញពលឺថ្ងៃនៅពេលដ៏ខ្លីខាងមុខហើយចំពោះកូនជាទីស្រឡាញ់នោះអ្នកនាងមិនបានប្រាប់អំពីភេទកូនឡើយប៉ុន្តែអ្នកនាងក៏បានជ្រើសរើសនៅមន្ទីរពេទ្យល្អៗដើម្បីធ្វើការសម្រាលនិងមិនត្រឹមតែប៉ុណ្ណោះទុកបញ្ញាអារម្មណ៍ហ្វេនហ្វេនក្រោយពេលដែលអ្នកនាងកំពុងតែមានបំណងប្រាថ្នាចង់បានកូនភ្លោះពីព្រោះថា នាងមិនចង់ពោពោះជាលើកទី3ទៀតឡើយគ្រាន់តែចង់ពោពោះជាលើកទី2នេះហើយទទួលបានកូនភ្លោះជាការស្រេចនិងដើម្បីកុំឲ្យពិបាកសូមបញ្ជាក់ថាអ្នកនាងគឺមានគោលបំណងប្រាថ្នាចង់បានកូន3នាក់នៅក្នុងពេលអនាគតនិងមិនត្រឹមតែប៉ុណ្ណោះគេស្រាប់តែឃើញកូនប្រុសច្បងរបស់អ្នកនាងពិតជាចេះណាស់កូនប្រុសសំណប់ចិត្តរុញអ្នកម្ដាយអុកសុគន្ធកញ្ញារុញម៉ាក់ម៉ាក់ ដើម្បីត្រៀមសម្រាប់កូនទី2នៅមន្ទីរពេទ្យដោយអ្នកនាងអុកសុគន្ធកញ្ញាបានបញ្ជាក់បែបនេះថាឆូលីគឺរៀបចំហើយនឹងចាំទទួលប្អូនឆាប់ៗនេះចិត្តបានឃើញមុខប្អូនហើយអៃហ្វេនហ្វេនក៏បានជូនពរឲ្យអ្នកម៉ាក់សំណាងល្អទាំងម្ដាយនិងកូនផងដែរយ៉ាងណាមិញចំពោះការសម្រាប់បែបធម្មជាតិឬបែបវិទ្យាសាស្ត្រនោះអ្នកនាងហាក់បីដូចជាមិនបញ្ជាក់នោះទេគ្រាន់តែទុកឲ្យហ្វេនហ្វេនឆ្ងល់បន្តទៀត នឹងចាំរងចាំមើលទាំងអស់គ្នាពីព្រោះថាករណីរឿងកូនទី2នេះអ្នកនាងតែងតែប្រាថ្នាចង់បានកូនភ្លោះបានឬក៏មិនបានអាស្រ័យទៅលើយើងចាំមើលពីព្រោះថាអ្នកនាងគឺមិនចង់ពោពោះកូនលើកទី3សូមជម្រាបផងដែរថាអ្នកនាងអុកសុគន្ធកញ្ញាគឺជាកម្ពុជារាជម្រៀងរបស់ផលិតកម្មរស្មីហងមាសហើយក៏ជាប្អូនថ្លៃរបស់លោកអុកញ៉ាអឹងឆៃងួននិងមិនត្រឹមតែប៉ុណ្ណោះ ឥឡូវនេះនាងបានក្តោបក្តាប់ការងារធំធំនៅក្នុងផលិតកម្មរស្មីហងមាសព្រោះតែស្វាមីរបស់នាងគឺជាប្អូនបង្កើតរបស់ថៅកែផលិតកម្មនេះរហូតមកទល់នឹងពេលបច្ចុប្បន្នអ្នកនាងក៏ទទួលបានក្តីសុខមិនស្ទើរហើយការយកកូនទី2នេះគឺជាការចង់ចង់ចិត្តស្វាមីឲ្យកាន់តែស្រឡាញ់នាងលើសដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត សូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា